សួស្តីអ្នកទាំងអស់គ្នា TA Story ថ្ងៃនេះនឹងនាំអ្នកទាំងអស់គ្នាមកដឹងអាយុរបស់តួនៅក្នុងរឿង Duang តជនឧទ My Patra Date អាយុ29ឆ្នាំណៅធីសានាតអាយុ25ឆ្នាំលុយអាយុ27ឆ្នាំមីគីអាផាអាយុ26ឆ្នាំយូរ៉ូយុទ្ធសវត្តអាយុ23ឆ្នាំបៃហមគិតិយាអាយុ20ឆ្នាំអូដធីអាយុ25ឆ្នាំធីនុនតសៃអាយុ37ឆ្នាំអរគុណសម្រាប់ការទស្សនាវីដេអូតាំងពីតាមដល់ចប់ជួបគ្នាវីដេអូក្រោយៗទៀត